ជម្រាបសួរបងប្អូនជួបគ្នាទៀតហើយឥឡូវជួបជាមួយនាងខ្ញុំទូចស៊ីណូនជម្រាបសួរឥឡូវនេះភាគនេះដែលថាខ្ញុំនឹងចែកចាយដល់បងប្អូនអានេះតកតងនឹង things that you would find inside an airplane if you are traveling okay by air okay if you are traveling by air these are the things that you would find inside an airplane and these are the things that you need to learn or keep in mind so that you can communicate or to know what's going on ទីមួយដែលថាខ្ញុំចង់ចែកចាយថ្ងៃនេះចង់ឲ្យបងប្អូនចេះពាក្យភាសាអង់គ្លេសរៀនភាសាអង់គ្លេសជាមួយនឹងខ្ញុំនឹងហើយបើសិនជាបងប្អូនណានឹងធ្វើដំណើរទៅកំសាន្តទៅប្រទេសផ្សេងៗទៅប្រទេសថៃឬមួយទៅប្រទេសជិតខាងឬមួយបងប្អូនថា travel in the country within the country ហ្នឹងយើងត្រូវចេះដឹងរបៀបរបបនៅក្នុងកប៉ាល់ហោះហ្នឹងពាក្យខ្លះបងប្អូនអានេះបើសិនតែយើង especially បើសិនតែយើង travel internationally យើង go overseas ទៅប្រទេសខ្មែរទៅប្រទេសឬមួយប្រទេសខ្មែរមកសហរដ្ឋអាមេរិកឬមួយ traveling ទៅប្រទេសផ្សេងៗដូចទៅប្រទេសបារាំងអីមួយហ្នឹងហើយនៅក្នុងកំប៉ាល់ហោះនៅក្នុងយន្តហោះហ្នឹងមានអ្វីខ្លះពាក្យអ្វីខ្លះតែថាបងប្អូនត្រូវចេះត្រូវដឹងណាបងប្អូន Okay of course now that you have gone on board okay meaning you have boarded the airplane you are sitting in your seat okay ប៉ុន្តែបើសិនបងប្អូនទៅមកជួបជាមួយខ្ញុំហើយបងប្អូនមិនទាន់បានមើលភាគទី1របស់ខ្ញុំហ្នឹងពីរឿងធ្វើដំណើរតាមយន្តហោះហ្នឹងខ្ញុំមានភាគទី1ឥឡូវនេះភាគទី2អានេះបងប្អូនខ្ញុំចង់ចែកចាយដល់បងប្អូនហ្នឹងដើម្បីឲ្យបងប្អូនចេះ okay now you have been seated in your seat your assigned seat okay accordingly whether you are in the aisle seat ឬមួយ at the window seat okay when you need to go to the bathroom នៅក្នុងយន្តហោះគេអត់មានដាក់ bathroom ដូចយើងនៅខាងក្រៅទេបងប្អូន they don't use like ladies room or men's room អត់ទេគេហៅថា lavatory okay lavatory ហ្នឹងគឺ bathroom បង្គន់ណាបងប្អូនហើយបង្គន់ហ្នឹងគេអត់ចែកជាថាអូបង្គន់ស្រីបង្គន់ប្រុសទេនៅក្នុងកប៉ាល់ហោះភេទណាក៏ចូលបានដែរប៉ុន្តែចូលបានតែម្នាក់ម្ដងទេប៉ុន្តែគ្រាន់តែថានៅក្នុងកប៉ាល់ហោះធំគេមាន section គេបងប្អូនគេ divide គេ in the front okay there's more than one bathrooms but in each stall there's only one person that can go in at a time so it's called lavatory now ពាក្យដែលថាយើងត្រូវសង្កត់មែនតើ occupied ហ្នឹងបើសិនណាឃើញក្រហមហើយគេដាក់ occupied meaning មានគេចូលទៅក្នុងបន្ទប់ទឹកនឹងហើយភាគច្រើនយើងចង់ដឹងយើងមិនចង់ទៅឈរចាំគេនៅមុខទ្វារប្រគុណនឹងទេ because ភាគច្រើនបងប្អូនពេលយើងជិះកប៉ាល់ហោះ there's some turbulence ដូចថាកប៉ាល់ហោះវានេះបងប្អូនវាអង្គើហើយចំណាត់ turbulent ខ្លះបងប្អូនបើសិនណាអ្នកធ្លាប់ travel ដឹងហើយ turbulent ខ្លះខ្លាំងមែនទែនអង្គើឡើងញ័រហើយឡើង captain នឹងប្រាប់ថាឲ្យដាក់fasten your seat belt brace yourself ឬមួយគេប្រាប់មកថាយើងមិនអាចឈរយើងមិនអាចទៅប្រគុណបានទេយើងត្រូវតែ stay in your seat fasten your seat belt យើងត្រូវតែអង្គុយហើយដាក់ខ្សែក្រវ៉ាត់ណាហើយ turbulent class បងប្អូនគឺខ្លាំងមែនតើធ្វើឲ្យយើងញ័រហើយបងប្អូនអានេះដោយសារខ្ញុំធ្វើដំណើរតាមកប៉ាល់ហោះច្រើនទៅលេងប្រទេសខ្មែររបស់យើងហ្នឹងturbulent ខ្លះបន្តិចទៅគឺបន្តិច turbulent ខ្លះបងប្អូនកាលណានោះឡើងខ្ញុំនឹងភ័យបន់ស្រន់អស់ហើយបងប្អូនហើយឃើញមើលទៅងាកឃើញកូនអីហ្នឹងបន់ស្រន់ដល់ព្រះអស់ហើយគ្រាន់តែថា turbulent ខ្លះខ្លាំងមែនតើញ័រខ្លាំងហើយអាចធ្វើឲ្យយើងភ័យប៉ុន្តែគ្រាន់ថាពេលយើងធ្វើដំណើរជើងយើងផុតពីដីហើយយើងទុកចិត្តព្រះណាយើងបន់ស្រន់ you pray to God for God to protect you to help you to keep you safe so that you can have a safe flight អាហ្នឹងពេលហ្នឹងយើងគឺថាបន់ស្រន់យើងនេះអធិដ្ឋានក្នុងចិត្តដើម្បីឲ្យយើងទៅដល់ទីកន្លែងរបស់យើងដោយសុវត្ថិភាពបងប្អូន you want to get to your destination safely so បន់ស្រន់អីហើយបងប្អូនភាគច្រើនពេលយើងធ្វើដំណើរឥឡូវនេះ
I'm so sorry that I was off the tangent a little bit now ពាក្យដែលថា occupied តែពាក្យ occupied ហ្នឹងគេនៅក្នុងប្រគុណនឹងហើយយើងមិនអាចចូលបានទេភាគច្រើនបងប្អូនពេលយើងចូលក្នុងប្រគុណក្នុងកប៉ាល់ហោះយន្តហោះពេលយើងបិទទ្វារយើង when you pull on the latch okay it will put a sign on on the aisle in the front or wherever depending where you sit it would say occupied ឬមួយ vacant occupied meaning គេកំពុងតែប្រើបង្គន់ហ្នឹងយើងមិនអាចប្រើបានទេបើថា vacant V A C A N T បងប្អូនហ្នឹងអត់មាននរណាគេប្រើទេយើងអាចចូលបាននឹងពណ៌ green ហ្នឹងគេថា vacant ហ្នឹង nobody's in the bathroom you can go in you can go and use the bathroom okay so you need to know those words okay vacant ឬមួយ occupied គេកំពុងប្រើ vacant គឺថាអត់មាននរណាគេប្រើទេយើងអាចចូលបានក្នុងបង្គន់កប៉ាល់ហោះមានបង្គន់មានស្រាប់លាងដៃមានស្អីគ្រប់មានស្រាប់ដុសធ្មេញមានกระดาษមានអីគ្រប់គ្រាន់មានកែវនេះទឹកអីហ្នឹងបងប្អូនហើយតែគ្រាន់ថាយើង you need to do what you need to do in the bathroom ជាសំខាន់បងប្អូនដែលថាបងប្អូនប្រុសឬមួយស្រីក៏ដែរដែលថាអ្នកជក់បារីកុំសោះឡាយបងប្អូនកុំជក់ក្នុងយន្តហោះបើសិនណាយើងជក់បារីនៅក្នុងយន្តហោះយើងអាចមិនអាចទេយើង you will be in lots and lots of trouble you can be fined ឬមួយ whatever punishments that they have យើងមានរឿងបងប្អូនកុំជក់នៅក្នុងប្រគុណនៅក្នុងកប៉ាល់ហោះគេដាក់មក no smoking គេដាក់សញ្ញា cross ហ្នឹងបងប្អូនក្អែកដូចសញ្ញាជើងក្អែកហ្នឹងប្រាប់ថាអត់ឲ្យជក់បារីទេនៅក្នុងកប៉ាល់ហោះបើសិនណាយើងជក់បារីយើងអាចធ្វើមិនមួយមិនពីរហើយយើងអាចមានរឿងធំមែនតើមិនទូចតាចទេធំមែនតើកុំជក់សោះឡើយអានេះខ្ញុំគ្រាន់តែចង់ចែកចាយដល់បងប្អូនអូខេ fasten your seat belt បងប្អូនភាគច្រើនតាកប៉ាល់ហោះcaptain pilot នឹងអ្នកបើកបរកប៉ាល់ហោះហ្នឹងគេថា pilot word ហ្នឹង pilot the pilot will come on and the pilot will announce ladies and gentlemen make sure you fasten your seat belt okay ប៉ុន្តែបងប្អូនអ្នកបម្រើកប៉ាល់ហោះហ្នឹង flight attendants អ្នកបម្រើនៅលើកប៉ាល់ហោះហ្នឹងភាគច្រើនមុនកប៉ាល់ហោះឡើងគេនឹង show you how to put on your seat belt how to put on your life vest wear your life vest អាវពោងមិនមួយមិនពីរបើមានអាសន្នអីយើងត្រូវពាក់អាវពោងហើយអាវពោងហ្នឹងនៅកន្លែងណាឬមួយ the floating devices they call the floating devices នៅកន្លែងណាភាគច្រើនបងប្អូននៅខាងក្រោមអាកន្លែងយើងអង្គុយហ្នឹងនៅខាងក្រោមឬមួយបើសិនណាកប៉ាល់ហោះអត់មាន oxygen បើសិនណា this is like very very like emergency wise ជួនណាវាអត់មាន oxygen នៅលើកប៉ាល់ហោះវាអាចធ្លាក់oxygen mask ធ្លាក់ពីលើមកយើងត្រូវដាក់ mask នៅលើខ្លួនយើងមុននឹងយើងទៅដាក់បើសិនយើងធ្វើដំណើរជាមួយកូនក្មេងយើងដាក់ខ្លួនយើងហើយបានយើងដាក់ mask ជួយកូនរបស់យើងឬមួយជួយអ្នកណាផ្សេង because អានឹងគេគិតត្រូវបើសិនណាមិនមួយមិនពីរយើងឡៃសាវេសាវ៉ាជួយកូនយើងហើយអត់មាន oxygen យើងមិនស្លាប់ទេអញ្ចឹងបានគេឲ្យយើងនឹងដាក់ខ្លួនយើងមុនហើយចាំយើងទៅជួយដាក់កូនរបស់យើងនឹងអ្នកណាផ្សេងក៏ដែរក៏យើងត្រូវធ្វើដាក់ខ្លួនយើងមុនសិន okay if this is like in severe case just in case there's no oxygens or in needs of oxygens the oxygen mask will drop down from the ceiling ពីលើនឹងមកធ្លាក់មកយើងត្រូវទាញមកដាក់នៅក្នុងនឹងគេ show យើងទាំងអស់ណាបងប្អូនហើយខ្ញុំក៏បានថតបន្តិចតួចនៅក្នុងនឹងឲ្យបងប្អូនឃើញដែរពេលយើងទៅជិះកប៉ាល់ហោះគេមាន safety brochure brochure ឬមួយ flyer របស់គេហ្នឹងគេដាក់នៅក្នុង seat របស់យើងនៅខាងមុខបងប្អូន in front of your seat pocket នៅខាងមុខយើងទាញមកយើងមើលបងប្អូន exit នៅកន្លែងណាផ្លូវចេញផ្លូវចូលយើងត្រូវកត់សម្គាល់មែនទែនពេលយើងធ្វើដំណើរទៅកន្លែងណាមួយយើងត្រូវមើលខាងកប៉ាល់ហោះហ្នឹងផ្លូវចេញទៅខាងណា you need to be vigilant ឬមួយ be aware of the surroundings so that if anything should happen okay for emergency purposes បងប្អូនអានេះដែលថាសុវត្ថិភាពរបស់យើងមិនមួយពីរ
យើងផ្លូវចេញទៅខាងណាខាងក្រោយនៅកន្លែងណាខាងមុខកន្លែងណាខាងមុខនៅកន្លែងណាដើម្បីមានអាសន្នអីយើងត្រូវដឹងអូខេហើយត្រូវបងប្អូនពេលយើងឡើងកប៉ាល់ហោះយើង if you are sitting okay you need to fasten your seat belt you need to fasten your seat belt អានឹងដាក់ខ្សែក្រវ៉ាត់គេនៅខាងនេះទាញមកដាក់នៅខាងក្រោមហ្នឹងបងប្អូនហើយវាងាយស្រួលមែនតើយើងត្រូវដាក់ខ្សែក្រវ៉ាត់ហើយយើងត្រូវចេះដូចថាមើលគេមើលឯងបងប្អូនហើយទៀតបងប្អូនសំទោសឥឡូវនេះនៅក្នុងកប៉ាល់ហោះហ្នឹងបើសិនយើងត្រូវការដាក់អ្វីវ៉ាន់នៅលើយើងដាក់នៅខាងលើ the above compartment នៅខាងលើហ្នឹងយើងដាក់នៅខាងលើហ្នឹងបើមាន valley ទូចសាប់យួរទូចហ្នឹងដាក់នៅខាงលើហ្នឹងឬមួយ underneath your seat most of the times I would carry my purse with me because I have all my medicines ឬមួយ all the things that I need you know basic need and តិចតួចហ្នឹងនៅក្នុងកាបូបរបស់ខ្ញុំដាក់នៅខាងក្រោមជើងខ្ញុំហ្នឹងដើម្បីស្រួលយកចេញថ្នាំពេទ្យថ្នាំអីហ្នឹងឬមួយស្ករក្រប់តិចតួចឬមួយថ្នាំប្រេងខ្យល់អីតិចតួចហ្នឹងគឺខ្ញុំអាសាពលកប៉ាល់ហោះប៉ុន្តែបើសិនតែយើងអត់ត្រូវការយើងដាក់នៅខាងលើអូខេអាខាងលើហ្នឹងភាគច្រើនបងប្អូនពេលកប៉ាល់ហោះកំពុងតែបោះកំពុងតែហោះយើងមិនត្រូវយកនេះយកនោះបើកនេះបើកនោះទៅខាងលើហ្នឹងទេយើងយកអាខាងក្រោមវាស្រួលជាងអូខេទៀតបងប្អូនមហូបនៅលើកប៉ាល់ហោះបងប្អូនបើសិនជាយើង travel ឆ្ងាយផ្លូវឆ្ងាយហើយដូចថា airline មួយវាខុសគ្នាហើយគេមានមហូបនៅលើកប៉ាល់ហោះហើយបើសិនណាគេដើរមកគេសួរយើង do you want what type of meat do you want beef chicken fish ឬមួយ pork យើងប្រាប់គេណា beef សាច់គោស្អីក៏ដោយតាក់ទងនឹងសាច់គោ meat beef chicken សាច់មាន់ fish ត្រីឬមួយ pork មហូបអាហារគេសួរមក what do you want ឬមួយគេប្រាប់ menu របស់គេនឹងហ្មងflight class គេមាន menu ដាក់នៅខាងមុខហ្នឹងហើយយើងយកចេញមកមើលដឹងថាពីម៉ោងពីនេះទៅដល់នេះគេនឹង serve ស្អីខ្លះហើយតែផ្លូវឆ្ងាយគេមានមហូបអាហារ2-3ដងបងប្អូនហើយឆ្ងាញ់មហូបគេឆ្ងាញ់ហើយគ្រាន់តែថាយើងញ៉ាំនៅលើកប៉ាល់ហោះវាមិនឆ្ងាញ់ដូចយើងនៅខាងក្រោមទេប៉ុន្តែមហូបគេឆ្ងាញ់អាចទទួលយកបានហើយយើងត្រូវចេះប្រាប់គេ drinks គេសួរ do you want hot drink or cold drinks ទឹកត្រជាក់បងភេសជ្ជៈorange juice ឬមួយ juice ឬមួយ ice water អីហ្នឹងទៅបើសិន hot drink ដូចថាកាហ្វេឬមួយតែយើងប្រាប់គេហើយបើសិនណាយើងចង់មហូបហ្នឹងយើងប្រាប់គេតាមហ្នឹងទៅបងប្អូនហើយបើសិនណាយើងចូលចិត្តគេងហើយយើងអត់ចង់ឲ្យគេដាស់ពេលញ៉ាំហ្នឹងគេមាន the tag គេយើងសរសេរប្រាប់គេថាហើយយើងដាក់នៅពេលពុកយើងអង្គុយយើងមានយក seat ហ្នឹងដាក់នឹងខាងលើថា do not disturb ហ្នឹងថាកុំឲ្យគេរំខានយើងឲ្យយើងគេងទៅអត់អីទេពេលមហូបក៏ដែរក៏គេអត់ដាស់យើងដែរហ្នឹងគេឲ្យយើងគេងអាហ្នឹងបើសិនជាបងប្អូនអត់ចង់ញ៉ាំអីយើងអាចដាក់ថា you know do not disturb even if you know you're like serving meal time ក៏គេអត់នេះដែរគេគោរពយើងបងប្អូនបើសិនណាយើងអត់ដាក់ទេពេលនេះគេភ្លើងពេលដល់ម៉ោងញ៉ាំភ្លើងកប៉ាល់ហោះវាបើកភ្លឺណាបងប្អូនពេលដល់គេបិទទាំងអស់ដូចថាបិទភ្លើងដូចថាងឹតទៅយើងអាចគេងបានហ្នឹងទៅហើយគេភាគច្រើនគេឲ្យ close the window ទៀតផ្លូវឆ្ងាយបងប្អូនគេឲ្យបិទប្អួយទាំងអស់បើផ្លូវចិត្តភាគច្រើនគេបើកប្អួយប៉ុន្តែបើសិនណាដូចថាយើង travel 12ម៉ោងឬមួយ14ម៉ោងឬមួយ8ម៉ោងអីគេនៅលើកប៉ាល់ហោះហ្នឹងភាគច្រើនគេឲ្យបិទប្អួយហើយគេមនុស្សភាគច្រើនគេហើយដល់ពេលម៉ោងញ៉ាំបាយគេនៅ meal time the flight attendants will come around okay along the aisle and they will serve you food so you need to be able to tell them what you want to eat do you want beef do you want pork chicken ឬមួយ fish so whichever one you want you can tell them oh I want fish or I want pork okay ដើម្បីឲ្យគេដឹងថាយើងចង់ញ៉ាំអី pork សាច់ជ្រូក fish ត្រី beef សាច់គោឬមួយ fish ថាហើយ fish ត្រីនឹង chicken គឺសាច់មាន់យើងត្រូវប្រាប់គេហ្នឹង they will ask you do you want water do you want hot drinks ឬមួយ cold drink you need to tell them cold drink គឺថាទឹកដែលថាត្រជាក់ដែលថា orange juice ទឹកក្រូចតែ orange juice ក្រូចច្បាច់បងប្អូន
apple juice ឬមួយ water ឬមួយ tea តែ or coffee you can tell them and if you need to go to the bathroom make sure you go to the lavatory មិន bathroom ទេយើងថា bathroom ដែរប៉ុន្តែនៅក្នុងកប៉ាល់ហោះគេដាក់ lavatory okay if it's occupied meaning someone is in there if it's vacant meaning អត់មានអ្នកណាគេនៅនឹងទេយើងអាចចូលបានហើយយើងបិទទ្វារទាញនៅនឹងមក and just wanna remind all of you please those of you who are smokers please do not smoke in the airplane because there are severe consequences if you smoke in the airplane so no smoking and make sure you have all your documents when you are traveling overseas so that you can get into the country. If it's required you to have a visa ahead, you need to apply for the visa. If not, you can, once you arrive at that country, you can apply for the visa right there and then, just like our country in Cambodia. You can apply for the visa once you arrived. Upon arrival, you can apply for visa. And picture បងប្អូន visa យើងបើសិនយើងធ្លាប់ទៅស្រុកខ្មែរវាអាចប្រើដោយ5ឆ្នាំក្នុង visa នៅក្នុង passport យើងគេតែមកគេដាក់មាន expiration date នៅក្នុងនឹងចំណាក់ដូច5ឆ្នាំបងប្អូនឥឡូវនេះខ្ញុំចែកចាយដល់បងប្អូនតិចតួចសង្ឃឹមថាបងប្អូនចេះតិចតួចពីពាក្យដែលថាខ្ញុំបានយកមកចែកចាយបងប្អូននឹងជម្រាបលាបងប្អូនជួបគ្នាលើក្រោយទៀតបាយបាយ